Xung anh chơi nhận quý cho. Ông chú nôn dùm ra. Cả một tổ cách dùm nà ca này thì xã mạng ca đánh đau tổ đất tiết. Hay chứ cách một tổ này xung chùn phía rẽ này từ đục xe chạc rộng khát rái nằm bầy một tổ ca tăng xung nô đòl chùn chập chào xung anh chơi nhận đục xe. Thank you, Mr. President. Jagram Katrai, Somogon Lovatian. Kangek U, yesterday we discussed the list of children who were identified as having been arrested and detained at S21. And that is the list. E68.7.00.33.12.57. And you agreed that a significant number of these children were aged between 15 and 18 years. Do you recall that? And you also told me that at least some of this list of children had been arrested because of offences they had committed. Is that correct? So would it be right for me to conclude that they were also tortured in order to obtain confessions from them? And you had no policy in place as the chair of S21 to prevent children being tortured. Is that right? Yesterday, we also reviewed briefly the list of women who had been detained at S21, totaling 1,698 women. That is document E68.6, starting at 00331192. And you told me that the majority of those women had been arrested because of their relationships with men who had themselves been arrested and detained, and that they in fact had committed no offences. Is that right? Yes, based on what you have just said, would it be correct that these women who had committed no offences would also be tortured in order to obtain a confession? Mm.
ឧក្រិដកម្មទៅលើប្រជាជនរាប់ម៉ឺននាក់នៅសងភ័យមួយខ្ញុំទទួលអត់ប្រកែកទេ So you agree with my question, do you, that they too were tortured in order to obtain a confession? The school teacher to whom we have already referred Dum Saroam, was she someone suspected of having committed an offence? But I'm come jam. Near Kru Kum got your back at John Mania. Nipper, rich neck, come on, man, mercy number only. So ban murk on jam die, plick a high. Rich neck, come ice on at hand. Tap got me and catch up a can wood like the light with the Rukai come wood. You said earlier today that generally one interrogator only interrogated and tortured prisoners. Is that correct? So can you explain to me how you would know what sort of methods were being used by a single interrogator to obtain a confession? ខ្ញុំមានប្រសាសន៍លោកជំទាវកន្លែងសួរចម្លើយខ្ញុំមិនចោះទៅមែនក៏ប៉ុន្តែការគ្រប់គ្រងវាទៅតាមខ្សែចាត់តាំងអំណាចទាំងអស់វាប្រមូលផ្ដុំមកខ្ញុំក៏ប៉ុន្តែខ្ញុំរៀបការងារគ្រប់បែបយ៉ាងទៅមិនរួចទេវាមានអ្នកគេជួយពីក្រោមជាពិសេសខ្ញុំសង្ឃឹមលើមិត្តហូនឹងឯងដែលគាត់អាចដើរបានហោហែមានសិទ្ធិអំណាចពេញពីដូច្នេះខ្ញុំអាចដឹងតាមនុង If there was only one interrogator in the room with the person being questioned, how would Ho know what methods were being used? ជំរាបប្រសាទលោកជំទាវគោលការណ៍មានបើកដៃឲ្យធ្វើទរណកម្មយើងមិនខត់ទេសំណូមពរដូចខ្ញុំជំរាបជូនលោកចៅក្រុងឡបឯងបញ្ចឹងក៏ប៉ុន្តែធ្វើម៉េចកុំឲ្យតែស្លាប់ហើយធ្វើម៉េចកុំឲ្យតែទរនរាសួរមិនកើតដូច្នេះកាលណាដល់ទៅមើលទៅឃើញយ៉ាងម៉េចអីយ៉ាងម៉េចគេដើរមើលយូរយូរម្ដងទៅហើយគេជួយណែនាំទៅតាមនុង ដូច្នេះគោលការណ៍រួមគឺម្នាក់សួរម្នាក់ទទួលខុសត្រូវខ្លួនឯងស្លាប់ដាច់ចម្លើយត្រូវពាក្យប្រមានឬយ៉ាងម៉េចត្រូវយ៉ាងម៉េចអានឹងវាជាគោលការណ៍ដូច្នេះម្នាក់ទទួលខុសត្រូវខ្លួនឯងសមូហភាពត្រួតត្រាពីលើដឹកនាំគ្រប់គ្រងពីលើនេះប៉ុណ្ណឹងសូមជម្រាបបញ្ជាក់ So
neither you nor Ho would know precisely what forms of torture were being used unless the interrogator explained it to Ho or to you. Is that correct? ឲ្យដឹងជាក់ស្ដែងគ្រប់ពេលវេលាមិនដឹងទេក៏ប៉ុន្តែយើងសរុបជារួមបានគាត់ទៅឃើញគេកំពុងទៅវាយគាត់ទៅឃើញគេកំពុងទៅឆក់ខ្សែភ្លើងឧទាហរណ៍អញ្ចឹងដូច្នេះអាចយើងសន្និដ្ឋានមនុស្សបានប្រភេទរមន្តកម្មបានណាសូមបញ្ជាក់ជូនប៉ុណ្ណេះIn the agreed facts, you acknowledged that you knew about the practice of puncturing or removing finger and toenails. So was this an added form of torture over and above the four general methods that you instructed the interrogators to use? ជំរាបប្រសាសន៍លោកជំទាវតម្រង់ធ្វើទរណកម្ម4ដែលយើងខ្ញុំដាក់នោះមានគេធ្វើលើសច្រើនបែបដែរតម្រង់ថ្វាយបង្គំរូបឆ្កែគេធ្វើលើសទេដំបូងដល់ក្រោយមកយើងខ្ញុំអនុម័តទទួលតម្រង់នេះមួយទៀតចំណែកតម្រង់ដកកញ្ចក់ដៃនេះលឺល្បីដល់ខ្ញុំត្រឹមតែថាយកប៉ាំងទាញកញ្ចក់យកប៉ាំងទាញកញ្ចក់នេះមិត្តហោមរេការឲ្យខ្ញុំកំហែងមានយើឲ្យត្រង់ខ្ញុំកំហែងថានឹងដកកញ្ចក់គេហ្នឹងឈប់ឲ្យឆាប់តែមិនឈប់រេការណាមិត្តហោថាទេអត់ទេទាញកញ្ចក់ទេខ្ញុំជឿថាវាដកកញ្ចក់ទៅហើយដូច្នេះរឿងដកកញ្ចក់នេះជាទម្រង់មួយទៀតដែលកើតឡើងមកផ្លេតពិតជាកើតឡើងរួចទៅហើយខ្ញុំមិនបដិសេធទេមានជនរងគ្រោះដោយសាររឿងដកកញ្ចក់នេះក៏ពិតជាមានក៏ប៉ុន្តែជាទម្រង់មួយដែលវាស្ងប់ទៅវិញក្រោយមកវាស្ងប់ទៅវិញដោយខ្ញុំកំហែងដូច្នេះទម្រង់ពីរនេះមួយខ្ញុំអនុគ្រោះគឺថ្វាយបង្គំរូបឆ្កែមិនគាត់អនុគ្រោះទេអនុញ្ញាតឲ្យធ្វើហើយជំរុញណែរៀបចំលក្ខណៈសម្បត្តិឲ្យធ្វើបានស្រួលទៀតឯទម្រង់ការដកកញ្ចក់នេះខ្ញុំបញ្ឈប់Thank you. The agreed facts at paragraph 231, you partly agreed with the statement that rapes were committed at S21, explaining that there was only one case of rape. Do you recall that section?Of the agreed facts? Tha luk neu chong cham te leu phnaik neu knong ong hai da ban prom prieng khnia ni da ri te. Khom man cham te chumrieb prasa som neak srei panjak oy chbas ma rong lop a mai. The statement made in the closing order was rapes were committed at S21. Your response was that you partly agree and you went on to explain that according to you there was only one case of rape. Is that clear to you now?ដងតែប៉ុណ្ណោះតើច្បាស់ទេចំពោះករណីនេះចំពោះលោកជំរាបប្រសាសន៍លោកជំទាវរឿងនេះគឺរឿងអ្នកគ្រូដឹមជឿរឿងនឹងឯង
Young Kim, song by the Maitri, Young Kim, Copra, Big Cock near Lai. Jepit Kamai, Maitri Castlewood. Look, brother, lope, le rook, young guy, men from lope, the saps on the wet day. Broke near, can only your church to soak and crumple up paid. Luchne, Sarop Mowing, Kim and Yaving Chinite. Got a nail room lope, babbly, mean them along, got no saw my pay moy. Goo, net suit him like brock. Yok chơi tới đặt nong và đập hết sợi dây mình nhặt cứ nhặt cút đâm sợi rừng miền tây mà đong mình quật đi cứ xong mình chặt rồi xong mà trăng chun lục kịp tiêu bận này. Thank you. And you have explained that your superiors did not discipline the interrogator or order that the interrogator be disciplined for this. And indeed, interrogators were very rarely disciplined, if at all, for using different forms of torture. Is that correct? ក៏ប៉ុន្តែរឿងករណីចំពោះអ្នកគ្រូដឹមសឿនបើសិនជាខ្ញុំបានយល់ច្បាប់លាស់ថាជាការរំលោភឬប្រព្រឹត្តខ្ញុំអត់ទុកទេខ្ញុំសាសនាសុំមេចាប់មនុស្សអ្នកម្នាក់នេះដាក់គុកហើយខ្ញុំអត់ទុកទេក៏ណៃមួយនេះប៉ុន្តែកាលនោះខ្ញុំអត់យល់នេះជារៀបលោកជំទាវដូចស្មោះត្រង់យក If there was only one interrogator in the room with the person being questioned, and if an interrogator was unlikely to be punished for committing torture that you did not approve of, how can you be sure that there were no other incidents of rape or other sexual abuse? Jimrib, Pasalo Gimdio, Cap and Dow Manetton and Manetni, Kingum Pachiban Pandoy Main, Mansmanta. Rung with the Dolpan Long. Bro, Manet sot the clan. Jibbut slap bong die. Dorung with the Dolpan Long. We trade the rope within the can and mui or some shrub. No bill came back your quinta within the can, some shrub, good dog amanoni, chop or sumo sray. Men men drum the chop soon at crew come long day, good chop or sumo sray. How you rock a mabby bass ray, Jim Wing. Nip it in the cat, that bill nook, yum yol drum come up, nook, how come you'll touch it in the cat is some shrub. Which nice sums are up to him, but none. But that was not my question. My question was, how can you be sure that no other rapes or incidents of sexual abuse occurred? ខ្ញុំជំរាបប្រសាទលោកជំទាវគឺជឿលើការអប់រំជឿលើការដែលខ្លួនគេដឹងខ្លួនថាបើធ្វើស្លាប់ đấy cho nên kim hiện thừa chưa anh chẳng hay nẹt cả anh xin tiếp bia mình lưu mà đọc nhom ơn mình nẹt đi bia lưu mà đọc nhom đấy cho nên kim chưa tham miên tam ma cò này ni ai nói xong chìm đẹp bị chẹp bản năng. Today in this courtroom, you appear to me to be deeply ashamed and regretful of your part in the obtaining of confessions using torture. Is that correct?
bứt chỉ trầm trở hơi không ăn bạc cái gì But at the time when these confessions which you have said were often incorrect were being obtained by torture, you were not concerned, you were not regretful, and you were not ashamed. You were simply trying to do your job. Is that correct? ជំរាបប្រសាសន៍លោកជំទាវបើមើលពីសម្បកកាយទៅវាឃើញអញ្ចឹងក៏ប៉ុន្តែបើសិនយើងមើលដល់ជំរឿដូចខ្ញុំបានជំរាបលោកចៅក្រុមឡាវែងព្រឹកមិញព្រឹកមិញអញ្ចឹងឬក៏មិនសិនមិញរឿងរ៉ាវរបស់ខ្ញុំ វាមិនមែនត្រឹមតែជាកំសាកនោះទេវាលើសពីកំសាកទៅទៀតគឺក្បត់មិត្តក្បត់ភ័ក្រព្រោះខ្លាចខ្លួនឯងស្លាប់ បើសិនជាយើងមិនធ្វើតាមគេគឺយើងស្លាប់ដូចនេះវាត្រូវតម្រូវឲ្យក្បត់មិត្តភ័ក្រមិត្តភ័ក្រក៏មិនហ៊ានជួយស្អីក៏មិនហ៊ានជួយដែរមិនហ៊ានដោះស្រាយដូច្នេះគឺក្បត់ហើយក្បត់ការពិតក្បត់ចិត្តមិត្តភ័ក្រដែលធ្លាប់ស្រឡាញ់គ្នាពីក្មេងមកអានឹងវាត្រូវអញ្ចឹងក៏ព្រោះស្អីក៏ព្រោះតែយើងខ្លាចស្លាប់យើងកំសាកនេះសូមបញ្ជាក់ជូនប៉ុណ្ណេះ Thank you, Mr. President. I have no other questions on this topic. អរគុណលោកស្រីចក្រមឥឡូវនេះយើងមានសំណួរមួយចំនួនទៀតពាក់ព័ន្ធជាមួយនឹងអង្គហេតុនេះឥឡូវនេះយើងវិលទៅក្រោយបន្តិចលោកកាំងកៀវ នៅក្នុងអំឡុងពេលនៃការដាក់ឃុំឃាំងតើលោកមានបានដឹងអំពីហេតុការណ៍នៃមន្ទីរស-21បានធ្វើវិសោធន៍វិជ្ជសាស្ត្រលើជនដែលជាប់ឃុំឃាំងដែរឬទេហើយបើមានគឺមានរូបភាពឬក៏ទង្វើបែបណាខ្លះទៅនៃការវិសោធន៍វិជ្ជសាស្ត្រទៅលើអ្នកជាប់ឃុំ ខាងទាំងនោះជំរាបប្រសាទលោកប្រធានខ្ញុំដឹងទី1គឺយកមនុស្សរស់ទៅវះឲ្យពេទ្យរៀនអនាតូមីនេះសម័យដែលខ្ញុំនៅធ្វើអនុប្រធានទី2 ការបូមឈាមក៏មានពីចំនួនមុខដែរហើយវាតរហូតមកដល់ចំនួនខ្ញុំទៀតមានទាំងនៅសល់ឯកសារនៅសល់21ដែលខ្ញុំណែនាំតាមបញ្ជាពីខាងលើឲ្យគេចេះជ្រើសរើសមនុស្សយកទៅបូមឈាមនឹងដើម្បីការពារកុំឲ្យ មានកើតជំងឺសើស្បែកដល់អ្នកដែលទទួលឈាមនេះប្រភេទទី2គឺរឿងបូមឈាមវាកើតតាំងពីសម័យខ្ញុំធ្វើអនុប្រធានរហូតមកដល់ខ្ញុំធ្វើប្រធានសរុបមកអ្នកជនរងគ្រោះដែលស្លាប់ដោយសារបញ្ហាបូមឈាមនៅប្រហែលជា100នាក់នេះបើតាមខ្ញុំរំលឹកឡើងវិញនេះទី2ទី3ឆ្នាំដែលស្លហើយថ្មីថ្មី ធម្មតាទេយើងយកទៅពិសោធន៍ជាមួយអ្នកទោះវាជាអុកក្រកម្មក៏ប៉ុន្តែបើសិនជាអ្នកស្លនឹងហូបខ្លួនឯងពិសោធន៍ខ្លួនឯងអានឹងវាជាការហៅថាការស្វែងរកដោយឈានមុខក៏ប៉ុន្តែយើងយកខ្ញុំឲ្យនៅក្នុងអង្គភាពនឹងគេយកថ្នាំទៅពិសោធន៍នៅលើអ្នកទោះដូច្នេះវាទៅជាអុកក្រកម្មប្រកបជានេះប្រភេទទី3 ប្រភេទទី4ពូនួនគាត់ឲ្យថ្នាំមកខ្ញុំឲ្យយកទៅពិសោធន៍លើអ្នកទោះ
ខ្ញុំបានប្រកាសក្នុងកិត្តាយកឆ្នាំខ្ញុំអាស្រ័យវាបដូរនឹងប៉ារ៉ាស៊ីតាមុលក៏ដោយក៏ប៉ុន្តែអ្នកទោះគេមិននេះគេមានមិនយកលេខគេយល់ដូច្នេះវាជាអកតកម្មមួយទោះបីចិត្តឆ្នាំនឹងវាមិនមានចិត្តឆ្នាំពុលក៏អ្នកទោះគេយល់ថាយើងពិសោធន៍ឆ្នាំអ្នកណាដែលមើលមកក៏ឃើញថាយើងពិសោធន៍ឆ្នាំនេះជាអកតកម្មមួយទៀតដូច្នេះសរុបមកបើតាមខ្ញុំចាំមាន4ប្រភេទនេះ អរគុណលោកអាចបញ្ជាក់បានទេថាកម្រិតនៃការបូមឈាមពីអ្នកជាប់ឃុំឃាំងក្នុងម្នាក់ហ្នឹងបូមកម្រិតបូមឈាមយកពីអ្នកក្នុងម្នាក់ហ្នឹងកម្រិតប្រមាណទៅ1លីត្រ2លីត្រឬក៏5លីត្រពោះលោកនិយាយមិញថារហូតដល់បូមគឺអ្នករហូតដល់ស្លាប់100នាក់បានន័យថាក្រោយការបូមនោះស្លាប់រហូតដល់100នាក់ឯណោះដែលមានចំនួន ច្រើនដូច្នេះជំរាបប្រសាទលោកប្រធានការបូមចំនួននោះបើតាំងខ្ញុំចាំដូចមិនមានបូមតែទេបូមអស់ឈាមពីខ្លួនហើយគ្នាស្លាប់បន្តឲ្យនឹងដូច្នេះប៉ុន្តែមិនមានបូមមានខ្សែសង្វាក់ទេ កាលណាពេទ្យកៅ8ត្រូវការគេរត់មកតាមការអនុញ្ញាតនិងតាមការណែនាំរបស់មេតើកាលណាពេទ្យកៅ8គេរត់មកហើយខាងសំភី1ពេទ្យសំភី1ត្រូវតែពុះពៀតដោះស្រាយនេះសូមបញ្ជាក់ជូនប៉ុណ្ណឹងបាទអរគុណនៅក្នុងឯកសារមានករណីអ្នកជន ខុំខាំងមួយចំនួនគាត់ធ្លាក់ខ្លួនឈឺហើយត្រូវបានទទួលការព្យាបាលដោយការចាក់ថ្នាំតាមសរសៃនៅពេលល្ងាចហើយពេលបន្ទាប់មកបុគ្គលនោះស្លាប់ឃើញស្លាប់តែម្ដងតើករណីនេះលោកដឹងដែរទេហើយវាមានការពាក់ព័ន្ធទៅនឹងការពិសោធន៍ថ្នាំដែលលោកបានលើកឡើងអំពីមិញនេះដែរទេ ជំរាបប្រសាទលោកប្រធានរឿងនេះខ្ញុំមិនដឹងទេក៏ប៉ុន្តែបើតាមការវិភាគឥឡូវខ្ញុំជឿថាមិនមែនជាការពិសោធន៍ថ្នាំទេគឺជាការខ្វះបច្ចេកទេសទេទៅវិញទេនេះខ្ញុំយល់ហើយសន្និដ្ឋានអញ្ចឹងប៉ុន្តែនឹងគេខុសឬត្រូវទេសុំសន្និដ្ឋានជូនលោកប្រធានប៉ុណ្ណេះអមញ្ញនេះលោកបាន និយាយខ្លះហើយប៉ុន្តែយើងចង់បញ្ជាក់ថាតើលោកបានចូលរួមនៅក្នុងហេតុការណ៍នៃការធ្វើវិសោធន៍វិទ្យាសាស្ត្រលើអ្នកជាប់ឃុំឃាំងនោះដូចម្តេចដែរនៅក្នុងការវិសោធន៍វិទ្យាសាស្ត្រនៅមន្ទីរស-21នោះជំរាបប្រសាទលោកប្រធានខ្ញុំធ្វើដោយផ្ទាល់ដៃគ្មានអ្នកណាដឹងទេ មានតែពីរអ្នកគាត់ដែលដឹងគឺខ្ញុំហើយនឹងពន្យល់ខ្ញុំធ្វើដោយផ្ទាល់ដៃមួយថ្ងៃខ្ញុំឲ្យលេ២គ្រាប់ស្អែកឡើង២គ្រាប់ទៀតម្នាក់ដូចជាពិសោធន៍នឹង៣ថ្ងៃអ្នកផ្សេងទៀតគេឃើញគេឃើញខ្ញុំយកមនុស្ស៣នាក់យីមិនដឹងមកដាក់ឲ្យដេកនៅចន្លោះកន្លែងថតរូបហើយនឹងកន្លែងពួកគូឆ្លាក់នឹង ហើយខ្ញុំយកថ្នាំទៅឲ្យព្រឹកល្ងាចឲ្យគេលេបនឹងដៃឯងគ្មានអ្នកណាកាន់គ្មានអ្នកណាមើលថ្នាំនឹងទេដូច្នេះខ្ញុំធ្វើដៃឯងគេគ្រាន់តែយល់ជាពិសេសជនរងគ្រោះដែលយើងយកគេមកពិសោធន៍ថ្នាំគេដឹងថាយើងពិសោធន៍ថ្នាំនេះខ្ញុំសូមបញ្ជាក់ជូនអំពីអកតកម្មបែបនេះវាតំណាងការតែអញ្ចឹងសូមជំរាបលោកប្រធាន វិលមកចំណុចមួយទៀតដែលការសួរហ្នឹងគឺអាចមានការខ្វះចន្លោះយើងនឹងសួរបំពេញនៅកិច្ចការដែលពិនិត្យទៅឃើញថាមិនទាន់គ្រប់ជ្រុំជ្រួយអំពីការសួរចម្លើយពួកឆ្លើយសឹកវៀតណាមតើការសួរហ្នឹងគឺមានគោលបំណងចង់បានព័ត៌មានទាក់ទងនៅនឹងសមរភូមិស្ថានភាពនៃការប្រយុទ្ធឬក៏ប្រមូលព័ត៌មានសម្ងាត់នៃផ្នែកយោធាដើម្បីជាការរៀបកម្លាំងវាយលុកទៅប្រទេសវៀតណាមដែរឬទេ
រឿងនេះខ្ញុំសូមបញ្ជាក់តាំងតែឡើងវិញគឺវាចែកជាពីរសម័យសម័យមុនសង្គ្រាមប្រកាសចំហហើយនឹងសម័យដែលការប៉ះទង្គិចគ្នាបន្តិចបន្តួចបៃតើប្រទេសខ្ញុំតែងតែនិយាយថាបៃតើបៃមកស៊ីតើស៊ីមកលោកតើលោកមកក្នុងរយៈកាលនេះខ្ញុំនៅចាំតែមួយរឿងនេះសំខាន់ជាងគេពេលដែលខ្ញុំនៅធ្វើអនុប្រធានឬកន្លែងទុកក្នុងឡើងធ្វើជាប្រធានមានផែនការមួយដែលខ្ញុំសួរចម្លើយបានគេសួរចម្លើយបានហើយយកមកបង្ហាញខ្ញុំហើយខ្ញុំក៏ស
có thể chốt lưu sài sân cung dịnh này dùng dưỡng tựa bởi dùng bởi dùng ở ra hơi chân nhóm lên một cả đoàn ai cởi máu nhóm mình hiện xua kết cụ ấy khăn chữ chữ bệ tê nhóm kết thả xua mình xua mế sang say nhóm mình miên cô chùm hô chứ bắt luôn luôn từ 8 ốc bài coi chết ta xa rồi bắt khám mạng được chứ nè vì một nốt ca xua chùm lái bởi 8 khám chám mình dục chất tục đặt lưới càng nghe dù thiệt thì bởi nhận đầy mọi chốt phía chán chìa một nốt tối tạc thân mạng phía chán mình đó là nụ xe này phong dù dù khơi được khơi nhà nụ khơi vệ xe này thì mình nhận bình nhận thế mà chỉ vật xòm phải mùi cả bởi nó ăn xe này tạch tuổi cả bởi nó bộ này thì hiện ra mạnh tối tạc nếu không sợ đọc khuyên chẳng đối chân này không mình cho kết tục đặt vì phải nâng cao quay lục ấy để mình lẽ khả năng thống đồng thì đi sẽ tăng không chăm đối chân này có vấn đề đừng chăm nghiệp xếng ai chẳng này ai có sao mà sân nhận là xóa vì mình bằng hà ní mình sẽ nhây khi mình ý ý vì chấp bắt luật anh nâng không bất chìa từ tù lúc có tâm ai có sao chiền nếu xong bật dịp chôn bằng này ca su chấm lời chư lời sắc nâng chun sĩ vừa Việt Nam ta miền ca thơ pra tư rôn cam đại tí chấm đẹp bật sang lô bật thiên tư rôn cam tỉnh nà bro bầm nong dưỡng chẳng bàn là bàn nông chẳng bàn ở lại trái dũng chí liên biên tật đầy nì đó bầm nong bàn nắng mình miền tư rôn cam ấy có tháp bàn đây bầm nong tí bí đó cởi máu này nằm bị khang lớn máu ao chảy tha thì hiện Việt Nam bây giờ chuẩn Việt Nam ăn ai xì xì cái tuột đối với này bầm nòng lại bịp đi mình bắt cho rồi là cắm có sang lại tháp bàn ní chuẩn bị sang lục thiên khnông cả này nét tu mình prom chờ lời sao được phép được chờ lời sao được phép mình bàn trầm trừ xong tam bẩm nòng này nét số ta cả phá trôn tạc cam nó bị lại cái nào đôi mà đánh đá chúng ta phải sang lục bát thiên tì mối xong này em bị nét tu cái mai bởi cái này nét chờ lời cái chờ lời mình bình chặt dương thế miền chậm nan nơi sao để khám tra tới thì rôn là cầm rất nì thèm tiết dàng mạch ấy nơi miền sao chậm nà khám kiếp hoa tàng được chân này khám chứ nè tầm ra nè bình chí ở kia thuê rôn là cầm thèm tiết ai chậm lại chậm nà Việt Nam khám chưa thả mình miền tiểu rôn là cầm ấy thôn thô rì dàng chân trong cầm hai người tới kì thư hơi rôn là nà cầm chậm ai trưng bọt đài
ខ្ញុំទទួលស្គាល់ជនរងគ្រោះទាំងអស់នៅក្នុងមន្ទីរស-២១អ្នកទោះនៅមន្ទីរស-២១ម្នាក់ឈ្មោះប៊ូមេងត្រូវបានបង្ហាញអំពីឧបករណ៍ធ្វើទរណកម្មផ្សេងៗនៅក្នុងបន្ទប់សួរចម្លើយហើយប្រាប់ឲ្យគាត់ជ្រើសរើសឧបករណ៍ដែលនឹងត្រូវប្រើសម្រាប់ធ្វើទរណកម្មលើរូបគាត់គាត់ត្រូវបានគេវាយនឹងខ្សែតីរំពាត់ផ្ដៅនិងខ្សែភ្លើងលើក្នុងរបស់គាត់ដែលពេលគាត់ពេលដែលដៃទាំងពីររបស់គាត់ជាប់ខ្នោះនឹងត្
ឆ្លើយជាមួយនឹងលោកត្រីចក្រមខាត់រៃរុះហើយអំពីរូបភាពតនកម្មមួយទៀតគឺការបង្ខំឲ្យជនក្នុងគ្រោះលុតជង្គង់សំពះរូបឆ្កែប៉ុន្តែឯកសារបានបង្ហាញថាមានករណីផ្សេងពីនេះខ្លះទៀតដែលមានរូបភាពផ្សេងដូចជាការបង្ខំជនក្នុងគ្រោះឲ្យលុតជង្គង់សំពះតុកសំពះកៅអីជាដើម ជំរាបប្រសាទលោកប្រធានខ្ញុំជឿថាមានការអប់រំពីខាងលើទៅពីខ្ញុំខ្ញុំមិនយីពីគេអប់រំខ្ញុំទេខ្ញុំយីពីខ្ញុំអប់រំគេតទៅទៀតត្រូវបែងចែកព្រំដែនវណ្ណៈឲ្យច្បាស់លាស់រវាងយើងនិងខ្មាំង ន្តែនៅក្នុងសមភ័យមួយអ្នកណាទៅហៅជនរងគ្រោះដែលជប់ទុះនឹងនងធម្មិតថាលោកអ៊ំសិតតែត្រូវបញ្ហាដូច្នេះយើងបែងចែកអប់រំក្នុងការបែងចែករវាងខ្មាំងនិងយើងអញ្ចឹងក្មេងៗស្រួលជ្រើមណាមិននៅមិនស្អីទាំងគួយលើក្បាលជុំមី ហើយហៅអាជាទូទៅក្មេងល្អកក៏ហៅជំនាញអាដែរកំថារកខ្ញុំដូច្នេះអារឿងថ្វាញ់គុំឆ្កែហើយមកថ្វាញ់គុំតុកថ្វាញ់គុំកៅអីប្រហែលជាកាត់មុនអាថ្វាញ់គុំឆ្កែនឹងផងថ្វាញ់គុំតុកថ្វាញ់គុំកៅអីនេះខ្ញុំជឿដូច្នេះវាមិនមែនខុសពីគេទាំងស្រុងទេហើយខ្ញុំអត់បានអប់រំឲ្យថ្វាញ់គុំតុក ថ្វាញ់គុំក៏អីក៏ពិតមែនក៏ប៉ុន្តែការអប់រំឲ្យបែងចែកខ្មាំងឲ្យនឹងយើងឲ្យដាច់ស្រឡះពីគ្នាអានឹងវាស្រួលជំរុញឲ្យគេប្រព្រឹត្តបាត់វាវាលពីការអញ្ចឹងនេះសូមទទួលហើយរកមូលដ្ឋានគឺនៅឯការអប់រំនឹងឯងសូមជម្រាបលោកចៅប្រធានប៉ុណ្ណេះសូមទោសសូមអរ តំណាងសាប្រញ្ញាសូមលោកជួយ អរអ្នកបច្ចេកទេសខាងកាយឡៃសិបរិញ្ញាបញ្ចាំងនៅឯកសារដែលមានឯកសារជាភាសាខ្មែរដែលមានលេខ EON 00 19 53 73 00 19 53 ឯកសារនេះប្រចាំពីមិនសមញ្ញរួចម្ដងហើយអំពីរូបភាពមួយចំនួនដែលពាក់ព័ន្ធមួយមន្ទីរមួយគៀឃុំខ្លួនជាមួយគ្នានឹងឯង So that was the photographs, was it, Your Honor? លោកគឺជារូបភាពតាមត្រឹមត្រូវដែរទេលោកចៅក្រម ត្រឹមត្រូវហើយ ផ្នែកសោះទោះសូមភ្ជាប់ប្រព័ន្ធរូបភាពមកទូរទស្សន៍មក កុំព្យូទ័ររបស់ អ្នកជំនួយការរបស់សហប្រេញ្ញា Thank you, Your Honor. We have the photographs. This is the expert Zoran Lesic, and it's an aerial photograph of the S21 area, and then particular rooms and photos with inside the compound. ទីតាំងស 21 នេះ
trâm trở hay rụp hiệp này cứ khang thạp bình nhạc mà rịp chom chia ai cả xa chia sập hơi bàn chạy chùn một đòn khang phía kỳ thẳng ọ xông bạch trang bằng hai nơi rụp hiệp tì xam sập bẩm mũi xam sập bẩm bớt lăng xam tùm bầy xong chân chập chào bình đất mơ ông vì rụp hiệp đi đài miền bằng hai nơi bằng cù đài chỗ hay miền đài trần tầng chuộc bằng cù tầng pí hay miền biển tực gần nơi bị khang cầm chấm nôn pí xong to từ sam thầm pel từ mũi tiến và nếu chỉ rụp mùi tiết cứ miền cả chật chiêng hay mùi tiết cứ xàm sập bầm bầy nếu chỉ bập hết này tầm rung thôi toàn là cam chấm nuôn pi sen tiết đài miền cả bằng hai nơi khnông sầm nằm rương để lớn đi lục bàn mở rụp hiệp này hới cứ cà pra pra an tức đài mây thôi toàn là cam chấm nuôn kro đài chập chấm nuôn kro rồi chấm mũi chồ từ khnông tức đài cho tức hay năng thì phí cứ của phê mùi tiết cứ chọn trường cho nông cua rồi tiền chùa làng từ lứa đặc sai phú nâng bằng cố rồi xâm rô tầm lẽ cho rồi mức ba cho được nông tiền tức đôi đài rụp hiệp bàn bánh chăng chìm luôn phí mà mạnh mạnh nhất cứ lấy xàm sụp của mũi hay nâng lấy xàm sụp của bờ ta lục miền ở vây này dưới em phí bánh hà tầm rung này rụp hiệp này cả thuê toàn là cầm chấm nôn pi rụp hiệp này đại tí chấm đẹp phát sáng lộc chả lộc bạch thiến rụp hiệp này khi nhầm mình đại yol prom thì ngắn là sao mai to có khi mình yol prom pi pro ấy ពីព្រោះវាខុសអំពីសេចក្តីណែនាំរបស់ខ្ញុំឆ្ងាយពេកហើយការធ្វើបែបនេះមានមនុស្សមិនតិចទៀតដែលឃើញដូច្នេះបើខុសអំពីសេចក្តីណែនាំរបស់ខ្ញុំច្បាស់ជាខ្ញុំដឹងដូចជាទម្លាក់កុមារពីលើអាគារ3ជាន់វាខុសខ្លាំងពេកនេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះបាទអរគុណខ្ញុំអស់សំណួរហើយតើលោកលោកស្រីជាក្រុមមានសំណួរអ្វីត្រូវសួរដល់ជនជាប់ចោតរួមនេះថែមទៀតទេអំពីអង្គហេតុដែលយើងកំពុងទៅធ្វើសកម្មភាពនេះសូមអញ្ជើញលោកសងម៉ាក់ Alors je n'ai pas de questions.Concernant ces derniers faits, j'ai des questions par rapport à ce qui a été évoqué un peu plus en avant dans l'après-midi, et notamment concernant les prélèvements de sang. Je ne sais pas, peut-être que nous pourrions enlever maintenant ce qui est à l'écran. Est-ce que nous pourrions retirer l'image ? Nous pourrions retirer l'image.
Oui, tout à l'heure, nous avons parlé des expérimentations médicales et nous avons en particulier parlé des prélèvements de sang. Alors, je voudrais que les choses soient claires. Est-ce qu'aujourd'hui, l'accusé reconnaît qu'il était au courant de ces pratiques ou est-ce qu'il a une position qui a changé par rapport à celle qu'il avait au cours de l'instruction? ជំហររបស់គាត់មានការផ្លាស់ប្ដូរដូចជំហរដែលបានលើកឡើងនៅក្នុងពេលដែលនៅចំពោះមុខចៅក្រមសើបអង្កេតជំរាបប្រសាសន៍លោកចៅក្រមជំរាបប្រសាសន៍លោកចៅក្រមគោលជំហរខ្ញុំបដូរពីរឿងការបូមឈាមនេះ កាលពីសម័យសើបអង្កេត ខ្ញុំទទួលស្គាល់ថាបើមានគឺវាគ្រាន់តែជាបន្តពីណាតមកខ្ញុំមិនដឹងពាក្យខ្ញុំមិនដឹងនេះខ្ញុំបាននិយាយនៅក្នុងសម័យសើបអង្កេតក៏ប៉ុន្តែខ្ញុំនឹកយូរយូរទៅខ្ញុំឃើញរឿងដែលមេទូរស័ព្ទមកខ្ញុំប្រាប់ដែលខ្ញុំនៅចាំច្បាស់ជាងគេ គឺរឿងឈាមដែលយកទៅប្រើលើយុតិជនមានខ្ញុំឲ្យមានការជំងឺស្បែកឲ្យដូចនឹងពីនិតគាត់បញ្ជាឲ្យខ្ញុំនឹងទៅពីនិតឲ្យមែនតែនជ្រើសរើសមនុស្សឲ្យគេដូចនេះខ្ញុំដឹងខ្ញុំជួយជ្រើសរើសមនុស្សនេះជារឿងពិតដែលខ្ញុំដឹងក្រោយមកនឹកឃើញរឿងចាស់ឡើងវិញនេះសុំទទួលថាវាមានការប្រែពីអញ្ចឹងសុំអស់សុំជំរាបជូនលោកចៅក្រុមប៉ុណ្ណេះ Combien de temps a duré cette pratique et qui l'a initiée? ដោយសាររឿងនេះវាកើតតាំងពីសម័យណាតហើយវាតមកដល់សម័យខ្ញុំទៀតអ្នកដែលបង្កើតរឿងនេះដំបូងគឺមេខ្ញុំលោករស់សុនសេនទាមទារបញ្ហានេះ Jusqu'à quand a-t-elle duré? ខ្ញុំបើតាមខ្ញុំសមានគឺរហូតដល់នៅស21រឿងមិត្រីប្រធានពេទ្យស21ខ្ញុំត្រូវចាប់ ហើយប្រធានគណៈកម្មាធិការពេទ្យ98ឈ្មោះមិត្តតៃឈ្មោះដើមមឹងសំណាងមឹងសំណិតក៏មេចាប់ដែរ Donc, si je comprends vos explications,
Cette pratique a cessé parce qu'à la suite de purges, il n'y avait plus le personnel compétent pour réaliser techniquement le prélèvement de sang. ปัญหาដែលប្រធានជឿទុកចិត្តមតីក្នុងបញ្ហាប្រជាកតិសជាងអ្នកណាទាំងអស់ហើយក្រោយមកប្រធានគណៈកម្មាធិការប្រធានគណៈកម្មាធិការពេលកៅប្របីនេះបដូរមកមនុស្សស្រីម្នាក់ ហើយមនុស្សស្រីនេះម្នាក់នេះមិនសូវមានការរាប់អានជិតស្និទ្ធនឹងខ្ញុំដូចមតៃទេបើនិយាយពីបញ្ហាបច្ចេកទេសវិញបាត់មិត្រីមួយគឺបាត់ហើយរឿងបុំឈាមក៏អត់មានណាជំនួសទេ សរុបមករួមផ្សំគ្នាទាំងបញ្ហាបច្ចេកទេសហើយនិងបញ្ហាដែលមេជឿទុកចិត្តដូច Donc c'est en raison d'un mélange de raisons à la fois techniques et de ressources humaines que cette pratique n'a pas été poursuivie. Je ne sais pas si vous comprenez le mot ressources humaines, dans tous les cas parce que vous n'avez pas le personnel auquel vous puissiez faire conscience. C'est bien ça la raison. J'ai entendu aussi qu'il était question d'une opération chirurgicale qui avait été pratiquée sur un prisonnier vivant à S21. Qui a autorisé cette intervention? Pour quelle raison? De quel type d'intervention s'agissait-il? ខ្ញុំរៀបប្រសាសន៍លោកចៅក្រមរឿងគេយកមនុស្សរស់ទៅរៀនឲ្យពេលរៀនវាកាត់រៀនអណាតូមីវាដំណើរមកពីមុនមានខ្លះនៅពេលដែលខ្ញុំនៅជាអនុប្រធានខ្ញុំមិនហ៊ានទប់ បញ្ហានេះទេគ្រាន់តែខ្ញុំពេលដែលដឹងតំណែងថាគេយកប្រពន្ធថាជាយកទៅឲ្យរៀនវាកាត់ខ្ញុំទៀមទៀនណាត់ដែលនៅក្បែរខ្ញុំនោះ គេមកស្មានរឿងហ្នឹងគេធ្វើតាមខ្ញុំដល់ទៅជួបមេណាត់អួតគេអេងកាងថាគាត់ឲ្យគេយកទៅហើយប្រពន្ធថាជានៅពេលហើយបែបមេក៏ថានេះធ្វើហ្នឹងមិនកើតមកណាត់
ដូច្នេះពេលហ្នឹងបាទបានខ្ញុំដឹងល្អយកប្រព័ន្ធថៃជាទៅហ្នឹងគឺមេណែនាំឲ្យយកមនុស្សរស់ទៅឲ្យគេរៀនវាកាត់ ai gặp nước bắt đầu dùng bộ phận thạch chia tới cứ nạp phần đó thời tiết không ăn đặt đằng rương đi tiết tê Alors, j'ai quelques difficultés de compréhension. Vous parlez de la femme de Takia. Il s'agit d'une personne qui était détenue et qui a servi pour réaliser une intervention chirurgicale ou c'est la personne qui réalisait elle-même l'intervention? Et qu'est-ce qu'il est advenu de celui qui a subi l'intervention chirurgicale, est-ce qu'il a survécu, est-ce qu'il est mort, qu'est-ce qui s'est passé? ជំរាបសួរលោកចៅក្រមថៃជាននេះជារដ្ឋលេខាធិការក្រសួងសិក្សាធិការចំនួនលន់នល់ hơi trần sập chỉ mùi cây sẵn kiếm ở xa cô đã cắm robot này sạch hơi nơi xa là bộ phân mềm mái hay nâng cô buồn nhắc để nàng chắp bán cơ nơi phía trường đi đời xa thách chia cho mình là bây là bàn chẳng hãy bàn chẳng mình chẳng ối ốc cất đặc cảm nóng bị miền lẽ cả nặng chẳng hò bê bàn chẳng không bằng vai tại bằng vai vì mình bàn về tự phát bật hơi ក្រោយពីយកប្រព័ន្ធថៃជាទៅវះកាត់ទៅកូនថៃជានៅសល់ចុកក្នុងបញ្ជីសំភៃមួយនោះ៤ញាក់ដល់ក្រោយមកក៏កំតិចទៅតាមគោលការណ៍ក្មេងមិនទុក Qui précisément a pratiqué cette intervention chirurgicale? À quelle fin? Et quelle en a été la conséquence pour cette prisonnière? ហើយតើអ្វីទៅជាលទ្ធផលនៃការវះកាត់ទៅលើអ្នកទោសជាស្ត្រីនោះជំរាបប្រសាសន៍លោកចៅក្រមថ្វីត្បិតតែខ្ញុំមិនបានឃើញខ្ញុំសុំសន្និដ្ឋានព្រឹត្តិការណ៍នេះដូចតទៅ mình đăng chìa kì xâm lập ở xâm lập hơi bán kì vô tự ở bếp riêng việc cắt riêng anatomy rứ dạng mạch
សំខាន់គឺយកទៅរៀនអណាតូមីដូច្នេះគ្នាស្លាប់មកត្រូវស្លាប់នេះខ្ញុំក្រណាត់ប៉ាន់ប្រមាណបានបែបនេះខ្ញុំសូមចប់ប៉ុណ្ណេះAlors, expliquez-moi quel est l'intérêt de prendre quelqu'un de vivant, de le tuer juste avant un examen destiné à montrer l'anatomie, alors qu'il y avait tous les jours, semble-t-il, ou tous les quatre façons régulières, des personnes décédées sur lesquelles on pouvait pratiquer de tels examens.មានអ្នកទោសដែលត្រូវស្លាប់ជារៀងរាល់ថ្ងៃហើយអ្វីមិនជាមិនយកអ្នកទោសដែលស្លាប់ហើយនោះទៅសិក្សាអណាតូមីទៅសូមបញ្ជាក់ថាការយកទៅរៀនវះកាត់នេះគេធ្វើដើម្បីគ្រាន់តែរៀនអណាតូមីប៉ុណ្ណឹងគេយកមនុស្សរស់ទៅធ្វើហើយជាមួយនឹងពេទ្យដែលទើបនឹងរៀនទៅទៀតបើតាមខ្ញុំដឹងមកពេទ្យជើងចាស់ស៊ីរីជាងជើងចាស់ស៊ីរីជាងជើងចាស់ដោយយ៉ាងដុកទ័រជួនជឿនគាត់ចូលលុយគ្នាទិញខ្មោចដាច់ទឹកគេទូលាក់ទុករៀនអណាតូមីយកខ្មោចណាត់ទឹកទៅរៀនវះកាត់ក៏ត្រូវច្បាប់ហាមគាត់រួចទៅហើយនេះសម្រាប់ប្រទេសនីតិរដ្ឋនៅក្នុងប្រទេសនីតិរដ្ឋហើយកម្ពុជាប្រជាធិបតេយ្យបានអំណាចពេញបន្ទុកភ្លាមយកមនុស្សរស់ទៅរៀនអណាតូមីការបូមឈាមក៏ដោយនៅក្នុងប្រទេសនីតិរដ្ឋគេមានបូមដែរក៏ប៉ុន្តែគេបំដោយចំនួនតិចហើយសម័យខ្លួនស្ម័គ្រចិត្តហើយមានថែមរបបបបើក្រោយពីបំឈាមនឹងជូនសម័យខ្លួនទៅទៀតនេះគឺបូមបូមយកទាំងអស់ឲ្យគ្នាស្លាប់សរុបមកអ្នកបូមឈាមក៏ស្លាប់អ្នកគេយកទៅរៀនអណាតូមីក៏ស្លាប់
ឧក្រិដ្ឋកម្មនេះវាចំហហើយខូខើ ពេលនោះខ្ញុំមើលឃើញ mình mê mơ mình khơi nên mơ khơi bằng năng thương mạnh bởi dương này dễ cái thai dương bị ấp trong hố bằng nặng kích ảnh dụ chỉ biết khăn mắng chiêng ảnh dụ chỉ biết dứt thị chuẩn Vous avez également fait état d'expérimentation médicamenteuse, de médicaments donnés, notamment où vous avez fait état de médicaments qui ont été donnés par l'oncle Nhun et que vous auriez vous-même distribué un certain nombre de prisonniers pendant plusieurs jours. Quel a été l'effet de ces médicaments? Est-ce que les prisonniers s'en sont trouvés malades? Est-ce qu'ils sont décédés? Qu'est-ce qui s'est passé? Je me suis dit que hỡi đã paracetamol từ khi nóng cặp xíu chung nụ huynh đòi cọp thăng nâng vì chế bởi phết cặp xíu không đọ vì chanh tới chạc à mà sao chạc cháu hai khiêm chút nâng xong lấy ở xa ạc nông cặp xuyên tới hai khiêm đặt mà sao bà ra xe tầm ổn chùm nụ khi nhóm thua ní xa ngập mà nó nhận ạ đằng này xong bây giờ bộ quán có ớt đằng đài ôi bộ quán khiêm xong bây giờ bộ quán khiêm có ớt đằng đài đội chân này cột thằng nào âm pi thằng nào ní âm miền đề có phần đèn nè nè ná cơ mơ khơi để thạc nhóm pi sau thằng nào pro chỉ mui nâng chân rồng cột chân rồng cột luôn kê để mau buôn nhẹ được bay nhẹ núng kể đằng thật không biết sao thằng nam được lời khuôn kể đối với cái phê chỉ biết kể phát thằng hai mình cả là con trai nhóm nơi xóm phê mùi thả ổn bằng biết sao thằng nam lên tôi khuôn ai nhé đầy ai nhé được chứ này, ôcật cam bên đây tận năng, ôcật cam này trong nhà nào kia mưa mắc cửa khơi nhiều phim nâng cặp bên đây chỉ vật khnì bị ăn sập thì xôm chụp cướp chụp rì cai chung lục gia cầm bên này.
qu'est-ce que vous avez dit, l'oncle Noon? C'était destiné à quoi, ces médicaments? Vous aviez peur qu'ils puissent mourir, les prisonniers, ou vous avez dit que c'était du poison? Qu'est-ce qu'ils ont dit que c'était? ចំណែកភាសាលោកចៅក្រមមុននឹងគាត់ឲ្យឆ្នាំនេះមកវាមានចម្លើយទៅពីសម២1ចម្លើយថាចម្លើយឆ្លៃថាមនុស្សម្នាក់នោះសម័យខ្លួនគាត់នោះមានថ្នាំពុលសម្រាប់ដាក់បំពុលបងពុលពលពតនឹងសម្រាប់ដាក់បំពុលពលពត ដូច្នេះហើយពូនុនគាត់ឲ្យគេទៅយកឆ្នាំគាត់បញ្ជាខ្លួនគាត់អីតែគាត់អីនោះទេតែគាត់បញ្ជានឹងខ្ញុំអត់ឃើញទេប៉ុន្តែខ្ញុំសន្និដ្ឋានវិភាគអញ្ចឹងដល់ពេលគាត់ហៅខ្ញុំទៅធ្វើការគាត់ឲ្យឆ្នាំមកគាត់ខ្ចប់កដាសសភុទៅសេណា ថ្នាំមកប្រហែលជា2ដងគ្រាប់ប្រហែលដងគ្រាប់ទេជាងដងគ្រាប់ដូច្នេះគាត់ឲ្យមកខ្ញុំគាត់ប្រាប់ថាមិត្តឯងធ្វើខ្លួនឯងណាកុំឲ្យនរណាដឹងហើយអាថ្នាំនឹងអានោះវាសារភាពនឹងដែលមិត្តឲ្យសេចក្តីសារភាពមកខ្ញុំ ដូច្នេះទាំងគាត់ទាំងខ្ញុំនៅសង្ស័យថាតើឆ្នាំនេះជាឆ្នាំពុលមែនឬមិនមែនដល់ខ្ញុំយកមកធ្វើខ្ញុំបំបត្តិអលត្តភាពពុលទៅខ្ញុំទុកអលត្តភាពជា ហើយដល់ថ្ងៃក្រោយមកខ្ញុំទៅជួបធ្វើការនឹងគាត់គាត់ថាម៉េចឆ្នាំនោះខ្ញុំថាដូចមិនឃើញអីទេបងគាត់ធ្វើស្មឺដូច្នេះខ្ញុំដូច្នេះរឿងរ៉ាវនឹងវាឆ្លងកាត់ទៅនឹងវាមានសភាពបែបនេះសូមរាយការណ៍ជូនលោកចៅក្រមប៉ុណ្ណេះ Alors, si l'on comprend bien, vous sauvez la vie de prisonniers qui normalement auraient dû tester, vous appelez ça des médicaments, mais peut-être appeler ça des poisons, puisque a priori c'est comme ça que ça vous a été présenté. Donc vous sauvez leur vie et vous dites ils ne sont pas morts. Alors, qu'est-ce qu'ils sont devenus par la suite? Ils sont restés vivants ou est-ce qu'ils ont été écrasés? Alors, je ne comprends pas très bien. Le crime serait-il moins grave d'être écrasé suivant la procédure habituelle
que d'être victime d'un essai d'empoisonnement. Je ne vois pas très bien quelle est la nuance, là, pour quelle subtilité vous avez voulu, à l'insu de tout le monde, puisque vous dites que même votre épouse n'était pas au courant, vous dites avoir voulu sauver ses vies et remplacer du poison par du paracétamol. Il y a une explication logique ou c'était sentimental? Qu'est-ce qui vous arrivait ce jour-là? ហើយបានយកលោកសង្គ្រោះអ្នកទាំងអស់នោះហើយតើមានអ្វីកើតឡើងនៅថ្ងៃនោះលោកមានអារម្មណ៍យ៉ាងម៉េចនៅថ្ងៃនោះបានជាជួយសង្គ្រោះដូច្នោះលោកក្រុមគតិគោរពបើសិនជាខ្ញុំយកថ្នាំពិតដែលពុនមុនឲ្យមកយកទៅដាក់ឲ្យជន់រងគ្រោះបើគ្មានអ្នកស្លាប់ទៅគឺដៃខ្ញុំទេទៅសម្លាប់គេដោយផ្ទាល់ វាខុសតែប៉ុណ្្នឹងឯងដែលខ្ញុំជិះមិនឲ្យដៃខ្ញុំនឹងទៅសម្លាប់គេដោយផ្ទាល់ Bien, je n'ai pas d'autres questions, monsieur le président. Thank you, Mr. President. In light of today's proceedings and the earlier application this morning as to whether the questioning by the co-prosecutors and the civil parties could start after tomorrow, the first court sitting day after tomorrow, I was wondering whether Your Honours could provide a decision on that today. It would make a significant difference to preparation and the approach so that we can fit in with the time management scheduling that you've raised earlier today. We would appreciate it if you could. Thank you, Mr. President. ខ្ញុំបានជម្រាបទៅភិក្ខីកាលពីព្រឹកមិញហើយដូចជាច្បាស់លាស់ហើយថាអង្គហេតុដែលយើងធ្វើគឺយើងប្រកាន់ចំហរដដែលគឺអង្គហេតុនៃប្របរការស 21 រួមទាំងជើងឯកយើងធ្វើតែមួយទេហើយស 21រឺក៏ហៅថាប្រិយសនោះយើងធ្វើដដែលនេះគឺយើងនៅប្រកាន់ចំហរដដែលបញ្ហាទី 2 គឺយើងបានប្រាប់ជម្រាបពីព្រឹកមិញថាអង្គហេតុដែលយើងធ្វើប្របរការស 21 ជើងឯកនេះអង្គខ្ញុំរះប្រឹងប្រែងធ្វើទៅតាមការពេលវេលាដែលប្រឹងប្រែងនេះប្រហែលជាចប់នៅថ្ងៃស្អែកហើយដូច្នេះទីគឺផែនការនៃការកាលវិភាគសម្រាប់ធ្វើសំណាកាដេញដោលលើអង្គហេតុនេះភាគីដែលត្រូវចាប់ផ្ដើមពីសហដំណាងសហប្រជាជាតិទៅនោះខ្ញុំគិតថាថ្ងៃច័ន្ទសប្ដាហ៍ក្រោយនឹងត្រូវធ្វើហើយដូច្នេះអត់មានអីប្រែប្រួលទេខ្ញុំសូមជូនដំណឹងព័ត៌មានប៉ុណ្ណឹង សាជាថ្មីម្ដងទៀតគាត់បញ្ជាក់ឡើងវិញដោយសារហេតុផលថានៅថ្ងៃប្រហោះនោះខាន់ស្អែកនេះយើងមិនមានធ្វើសកម្មភាពទេដែលហៅថាថ្ងៃនោះគឺចំថ្ងៃឈប់សម្រាកបុណ្យជាតិអញ្ចឹងហើយសប្ដាហ៍នេះយើងធ្វើតែ3ថ្ងៃទេគឺរួមទាំងថ្ងៃស្អែកផងហើយ
ចំណែកឯសម្ដនការបន្តនោះគឺបន្តពីថ្ងៃស្អែកគឺយើងនឹងបន្តទៅសប្ដាក្រោយថ្ងៃច័ន្ទសប្ដាក្រោយដែលនឹងមកគុលវិទ្យការនេះជូនទៅតំណាងសហប្រញ្ញាហើយនឹងតាមលំដាប់លំដោយគឺភាគីដែលចូលរួមក្នុងការសួរដេញដោលនេះបាទសូមអរគុណជម្រះសូមប្រកាសផ្អាកដំណើរការសម្ដនការសម្រាប់ថ្ងៃនេះត្រឹមនេះហើយសម្ដនការនឹងលើកបន្តទៅថ្ងៃស្អែកចាប់វេលាម៉ោង 9 ព្រឹកដូច្នេះសូមអញ្ជើញភាគីអញ្ជើញចូលរួមនៅក្នុងកិច្ចដំណ